វត្តស្វាយសៀមចាស់គឺជាវត្តមួយមានប្រពៃណីបើកវិបស្សនាកម្មដ្ឋានយូរឆ្នាំនៅស្រុកត្រកូលខេត្តត្រវិញរៀងរាល់ឆ្នាំវត្តមានអ្នកសិក្សាវិបស្សនាកម្មដ្ឋានពី30ដល់60អង្គក្នុងរូបឆ្នាំនេះវិបស្សនាចារ្យកំពុងតែណែនាំអ្នកសិក្សាចំនួន41រូបនឹងអង្គដូចតែយាយតាគាត់បានចូលសមាធិយើងក៏បានមានការអប់រំតែអប់រំគាត់ច្រើនមិនអប់រំទេតែមានខ្លះតាតាមានខ្លះពេលដែលគាត់នៅក្រៅគាត់ផឹកនេះដល់ថ្ងៃណាហើយដល់ពេលគាត់ចូលមកយើងយាយក៏អប់រំគាត់ណែគាត់បានចូលបានគិតថយយើងអប់រំគាត់ណាដើម្បីយើងហាញថាយើងមានការនៅក្រៅផ្សេងដល់ពេលចូលមកបានបាត់បានតោះហើយយើងទៅគោរពព្រោះបាត់តែមិនចេញទៅធ្វើការនៅមិនទៀតតាមគណៈកម្មការវត្តចាគ្រៀងរាល់ឆ្នាំវត្តតែងតែបើកឲ្យមានមានចូលសមាធិពីរលើកលើកកន្លងហើយវត្តមានលោកយាយលោកតាចូលសមាធិជាង60នាក់ដែលលើកលើកនេះគឺមានជាង30នាក់ភាគច្រើនគឺមានមីងមកពីឃុំភូកឹងស្រុកទីវកឹងនឹកឃើញថាមិនដឹងពេលរយៈលឿងទៅថ្ងៃណាមិនដឹងរកថ្ងៃណាថានឹកឃើញថាដឹងយើងរកបានទៅយកមកថ្ងៃនឹកថាថ្ងៃនោះឡើងបានសុខមិនដឹងទៅថ្ងៃមុខទៀតមិនដឹងម៉េចទៀតរកហើយទៅនេះបើយើងជឿអីយើងមិនសូវភ័យញាប់ញ័ររៀបទៀតនេះយើងពេញដល់ទូរស័ព្ទថាទូរទៅកន្លែងទីភាសានោះមានអ្វីខ្លះយើងក៏យើងដឹងថាអូនៅកន្លែងនោះមានខាងនេះខាងស្ដាំខាងឆ្វេងមានស្អីយើងដឹងជាងហើយយើងខំប្រឹងដល់តម្រង់ទៅឃើញបានផលប្រយោជន៍ពីការជួលសមាធិទៅវត្តខ្មែរទាំងឡាយបានរក្សាការបើកធ្វើវិបស្សនាកម្មដ្ឋានរៀងរាល់ឆ្នាំជួយឲ្យលោកយាយលោកតាដែលមានវ័យចាស់បានស្វែងរកធម៌សម្រាប់ជោគជ័យម្ដងពីនោះលោកយាយលោកតាបានវាចាស់កំហុសខុសឆ្គងទាំងឡាយប្រតិបត្តិធម៌អាសម្រាប់អប់រំកូនចៅឲ្យរស់នៅមានប្រយោជន៍ដល់សង្គមតាមវិធីព័ត៌មានពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទេសនាពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន។